ចាសសូមគោរពនិងជម្រាបសួរអស់លោកស្រីនិងកញ្ញាទាំងអស់គ្នាផងដែរចានៅក្នុងថ្ងៃនេះនាងខ្ញុំអនរាស៊ីសុមេតានិងបង្ហាញជូនលោកអ្នកនៅនិស្សិតឆ្នាំនៃសាកលវិទ្យាល័យភ្នំពេញអន្តរជាតិ ចាជំរាបសួរបងប្រុសចាសសុខសប្បាយជាទេសុខសប្បាយបងចាជាដំបូងចង់ឲ្យបងប្រុសណែនាំចាស់ខ្លួនទៅដល់ទស្សនិកជនផងដែរខ្ញុំមកឈ្មោះជិនរ៉េតជានិស្សិតឆ្នាំទី3ជំនាញភាសាអង់គ្លេសសម្រាប់ពាណិជ្ជកម្មនៃសាកលវិទ្យាល័យភ្នំពេញអន្តរជាតិចាអរគុណចាហេតុអីបានជាប្អូនជ្រើសរើសនៅសិក្សានៅក្នុងសាកលវិទ្យាល័យPPIU ដែរអរគុណបងជាការពិតសាកលវិទ្យាល័យភ្នំពេញអន្តរជាតិជាសាកលវិទ្យាល័យឈានមុខ ឯកជនឈើមុតមួយនៅប្រទេសកម្ពុជាដែលមានស្តង់ដារក្នុងការបង្រៀនគ្រូមានឧបសគ្គខ្ពស់ក៏ដូចជាសំណងអាគារជារបស់ផ្ទាល់ខ្លួនចាបងនឹងសួរថាអូនបានមកសិក្សានៅទីនេះអូនជាប់ជានិស្សិតឆ្នាំចានៅក្នុងកម្មវិធីអីដែរអរគុណច្រើនខ្ញុំជាបេក្ខជនអតីតដែលជាប់ក្នុងកម្មវិធីផ្លាស់ប្តូរបទពិសោធន៍ចំណេះដឹងទៅប្រទេសថៃនៅក្នុងឆ្នាំ 2017កម្មវិធីទៅផ្លាស់ប្តូរចំណេះដឹងនៅប្រទេសថៃនោះឈ្មោះថា UBU Language and Culture Camp 2017 គឺលើកទី 6 ហើយដែលប្រទេសថៃគាត់រៀបចំកម្មវិធីនេះឡើងហើយខ្ញុំបាទជាអ្នកចូលរួមក្នុងកម្មវិធីនេះជាបេក្ខជនក្នុងចំណោមបេក្ខជន 2 នាក់ចេញពីសាលាសាកលវិទ្យាល័យភ្នំពេញអន្តរជាតិទៅចា៎ហើយបេក្ខជនដែលបានដាក់ពាក្យនោះគឺប្រមាណ 4-10 នាក់ប៉ុន្តែក្នុងការជំរុះយកនោះគឺយើងយកតែ2 នាក់ទៅទេគឺបែបបទនៃការដាក់បានទៅគឺទី 1 គឺយើងត្រូវតាមដានពេកសាលាក៏ដូចជាព័ត៌មាននៅតាមបដាដែលសាលាបានបិទមួយទៀតនៅពេលដែលមានចម្ងល់កាន់តែច្រើនឬក៏យើងចង់ដឹងព័ត៌មានច្បាស់យើងអាចតាក់ទងបាននៅក្នុងការយឡ័យទំនាក់ទំនងអន្តរជាតិរបស់សាលាដែលសាលាគឺចាំទទួលសិស្សក្នុងការផ្តល់ព័ត៌មានឲ្យសិស្សគ្រប់ពេលវេលាមួយទៀតដែលជាសំខាន់គឺចំណេះដឹងភាសាអង់គ្លេសយើងត្រូវមានចំណេះដឹងភាសាអង់គ្លេសគ្រប់គ្រាន់ដើម្បីឆ្លងកាត់ការសម្ភាសន៍បាទហើយចំណុចសំខាន់មួយទៀតគឺប័ណ
application form របស់សាលាដែរឲ្យជាមួយនឹងសំខាន់បំផុតខ្ញុំសូមបញ្ជាក់គឺភាសាអង់គ្លេសប៉ុន្តែมันប្រកាសថាឲ្យតែនិស្សិតរៀនភាសាអង់គ្លេសគាត់បានទៅទេនិស្សិតជំនាញផ្សេងទៀតក៏គាត់អាចទៅបានដែរប៉ុន្តែឲ្យគាត់បញ្ជាក់ខ្លួនគាត់ថាគាត់អាចប្រើប្រាស់ភាសាអង់គ្លេសបាននឹងឆ្លងកាត់ការធ្វើបទសម្ភាសន៍ទី1គឺចំណងមិត្តភាពនៅពេលដែលខ្ញុំបានចូលរួមក្នុងកម្មវិធីខាងលើនៅប្រទេសថៃក្នុងខេត្តឧបលរាជធានីក្នុងវិទ្យាល័យក្នុងសាកលវិទ្យាល័យឧបលរាជធានីខ្ញុំបានស្គាល់មិត្តភ័ក្តិជាច្រើនទាំងមិត្តភ័ក្តិជាតិនិងអន្តរជាតិមិត្តភ័ក្តិជាតិគឺមាននិស្សិតខ្មែរយើងពីសាកលវិទ្យាល័យផ្សេងៗក៏បានចូលរួមជាមួយនឹងមិត្តភ័ក្តិអន្តរជាតិប្រមាណច្រើនជាង100នាក់ចា៎បាទទាំងអស់នេះគឺជាសក្តានុពលដែលខ្ញុំបានទទួលពីកម្មវិធីខាងលើទី2គឺវប្បធម៌និងភាសាដោយស្គាល់នៅមិត្តភ័ក្តិជាច្រើនធ្វើឲ្យខ្ញុំបានយល់ដឹងអំពីភាសាភាសាដែលសំខាន់នោះគឺភាសាថៃនៅពេលដែលទៅហ្នឹងគឺមានមិត្តភ័ក្តិច្រើនជាជនជាតិថៃចា៎ដូចនេះខ្ញុំបានយល់ដឹងអំពីភាសាថៃក៏ដូចជាបានយល់ដឹងក្នុងការប្រៀបធៀបភាសាខ្មែរនិងភាសាថៃព្រោះមានលក្ខណៈมันឆ្ងាយគ្នាពេកទេមានលក្ខណៈស្រដៀងគ្នាសំខាន់ជាងនេះទៀតគឺវប្បធម៌ការស្លៀកពាក់របស់ជនជាតិថៃក៏ដូចជាម្ហូបអាហារនិងអាយុបាត់របស់ជនជាតិថៃមិនធំតែជនជាតិថៃទេមានជនជាតិផ្សេងៗទៀតប្រមាណច្រើនជាង6ដល់10ប្រទេសច្រើនជាងចូលជិត20ប្រទេសអញ្ចឹងគឺជាសក្តានុពលដែលយើងបានយល់ដឹងអំពីបញ្ហាសកលលោកព្រោះថានៅពេលដែលយើងនៅស្រុកខ្មែរមានតែកម្មវិធីក៏ប៉ុន្តែมันបានជាលក្ខណៈ international on ជាលក្ខណៈអន្តរជាតិបែបហ្នឹងអញ្ចឹងនៅពេលដែលយើងចូលរួមកម្មវិធីបែបនេះទោះបីជារយៈពេលខ្លីក៏ដោយក៏ប៉ុន្តែយើងទទួលបានបទពិសោធន៍ច្រើនបាទរីឯចំណុចទី3គឺការពង្រឹងនៅសមត្ថភាពប្រើប្រាស់ភាសាអង់គ្លេសជាការពិតទោះបីជាខ្ញុំរៀនភាសាអង់គ្លេសមែនក៏ប៉ុន្តែការប្រើប្រាស់ភាសាអង់គ្លេសចំពោះខ្ញុំគិតគឺនៅមានកម្រិតនៅឡើយដូច្នេះការបានទទួលឱកាសទៅសិក្សានៅក្រៅប្រទេសនេះឯងជួបជាមួយនឹងអ្នកដែលប្រើប្រាស់ភាសាអង់គ្លេសនេះផ្ទាល់ដែលគេហៅថា native speaker ខ្ញុំអាចយល់ដឹងថាតើសមត្ថភាពប្រើប្រាស់ភាសាអង់គ្លេសរបស់ខ្ញុំគឺនៅកម្រិតណាប្រៀបធៀបជាមួយនឹងជនជាតិថៃប្រៀបធៀបជាមួយនឹងជនជាតិផ្សេងៗតើខ្ញុំនៅកម្រិតណាសំខាន់គឺការពង្រឹងនៃសមត្ថភាពភាសាអង់គ្លេសរបស់ខ្ញុំខ្ញុំបានយល់ដឹងពាក្យជាច្រើនខ្ញុំបានយល់ដឹងពីពាក្យបច្ចេកទេសក៏ដូចជាបញ្ហាភាសាអង់គ្លេសមួយចំនួនធំដែលខ្ញុំអត់បានទាន់យល់ដឹងរីឯចំណុចទី4គឺជាបញ្ហាសេដ្ឋកិច្ចខ្ញុំទៅនោះគឺខ្ញុំបានយល់ដឹងពីបញ្ហាសេដ្ឋកិច្ចរបស់ប្រទេសថៃតើមានលក្ខណៈបែបណាប្រៀបធៀបជាមួយប្រទេសកម្ពុជាដោយសារតែប្រទេសថៃគឺជាប្រទេសមួយដែលពឹងផ្អែកទៅលើវិស័យកសិកម្មដូចយើងដែរដូចនេះតើ
កសិកម្មរបស់គេគឺបែបណាបច្ចេកវិទ្យារបស់គេគឺបែបណាចំពោះកម្ពុជានេះគឺបែបណាអញ្ចឹងគឺខ្ញុំបានយល់ដឹងអំពីភាពទុនខ្សោយរបស់គេក៏ដូចជាភាពរឹងមាំរបស់គេប្រៀបធៀបជាមួយនឹងកម្ពុជាយើងបច្ចេកកត្តាមួយដែលសំខាន់ក្នុងការពង្រឹងនៃវិស័យសេដ្ឋកិច្ចក៏ដូចជាពង្រឹងនៅការអភិវឌ្ឍជាតិទៅខាងមុខរីឯចំណុចទី5គឺជាចំណុចដែលសំខាន់នោះគឺឱកាសនិងបទពិសោធន៍ក្នុងការស្គាល់រសជាតិឆ្លងប្រទេសស្គាល់រសជាតិរសនៅក្រៅប្រទេសជាមួយនឹងជនជាតិផ្សេងៗគ្នាយើងរស់នៅជាមួយគ្នាយើងប្រើភាសាអង់គ្លេសដូចគ្នាយើងអាចនៅជាមួយគ្នាបានយ៉ាងល្អទោះបីជាយើងជាជនជាតិផ្សេងគ្នាប៉ុន្តែបទពិសោធន៍នេះបានធ្វើឲ្យខ្ញុំបានយល់ដឹងថាជនជាតិផ្សេងគ្នាក៏មានវប្បធម៌និងអត្តចរិតជាមនុស្សតែមួយជាជាតិសាសន៍ក្នុងសមាគមក្នុងពិភពលោកតែមួយទាំងអស់នេះហើយដែលជាសក្តានុពលដែលផ្ដល់ដោយកម្មវិធីខាងលើដែលខ្ញុំបានរៀបរាប់សកលវិទ្យាល័យភ្នំពេញអន្តរជាតិជាសកលវិទ្យាល័យស្តង់ដារឈានមុខមួយនៅកម្ពុជាដែលទទួលយកគ្រូមកបង្រៀនកម្រិតទីបំផុតគឺបញ្ញាបត្រជាន់ខ្ពស់ នេះស្តង់ដារនៃការបង្រៀននៅសកលវិទ្យាល័យគឺល្អមែនទែនគឺខ្ញុំពេញចិត្តគ្រូលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យក៏លើកទឹកចិត្តឲ្យសិស្សមានការតស៊ូមតិមានការឈានសួរឲ្យសិស្សក្លាហានក្នុងការបញ្ចេញមតិនិងឆ្លើយសំណួររបស់គាត់ឲ្យផ្សេងសំខាន់បំផុតគឺចំណេះដឹងដែលបានមកពីសាលាចំណេះដឹងដែលបានមកពីសាលាគឺជាក់ស្ដែងទៅនឹងសកម្មភាពជាក់ស្ដែងនៅក្នុងសង្គមដែលយើងអាចយកទៅអនុវត្តបានភ្លាមៗនិស្សិតអាចចាប់ពីឆ្នាំទី2ឬក៏ឆ្នាំទី3អាចមានឱកាសយកការងាររដ្ឋឬក៏ឯកជនបានព្រោះថាការបង្រៀននៅក្នុងសាកលវិទ្យាល័យគឺឆ្លើយតបទៅនឹងតម្រូវការបច្ចុប្បន្នចំណេះដឹងក្រៅដែលយើងមិនបានរៀននៅក្នុងសាកលវិទ្យាល័យដូចជាបញ្ហាវប្បធម៌កម្មវិធីខ្លះគេទាមទារឲ្យយើងយល់ដឹងអំពីបញ្ហាវប្បធម៌ក៏ដូចជាការស្ម័គ្រចិត្តឱកាសការងារផ្សេងផ្សេងនៃជាគេហៅថាបទពិសោធន៍ការងារដូចនេះទាំងអស់នេះគឺជាសក្តានុពលដែលអាចជំរុញឲ្យយើងបានទទួលជោគជ័យកាន់តែងាយស្រួលនេះជាបញ្ហាវប្បធម៌ខ្ញុំអាចចូលរួមក្នុងកម្មវិធីនេះបានគឺដោយសារតែខ្ញុំបានយល់ដឹងអំពីវប្បធម៌ខ្មែរនិងចែករំលែកចំណេះដឹងទាំងអស់នោះទៅកាន់បរទេសផងដែរអញ្ចឹងហើយខ្ញុំសូមលើកទឹកចិត្តឲ្យយុវជនកម្ពុជាគួរយល់ដឹងអំពីវប្បធម៌ផ្ទាល់ខ្លួនដែលជាអត្តសញ្ញាណជាតិរបស់ខ្លួននិងបញ្ហាសេដ្ឋកិច្ចក៏ដូចជាបញ្ហាសង្គមមួយចំនួនដែលយើងជានិស្សិតត្រូវយល់ដឹងនិងចូលរួមក្នុងការដោះស្រាយបញ្ហាជាតិទាំងអស់គ្នាទាំងនិស្សិតនៃសាកលវិទ្យាល័យភ្នំពេញអន្តរជាតិទាំងនិស្សិតគ្រប់សាកលវិទ្យាល័យក៏ដូចជាយុវជននៃប្រជាជាតិកម្ពុជាបាទចាអរគុណណាឃើញថាពាក្យពេចន៍របស់បងអូនពិតជាមានន័យហើយក្បោះក្បាយបំផុតចាសង្ឃឹមថាទស្សនិកជននៅកំពុងតាមដានទស្សនារបស់ពួកយើងនេះគឺគាត់បានយល់ដឹងហើយដូចថាមានចំណាប់អារម្មណ៍ណាចាចូលរៀននៅក្នុងសាកលវិទ្យាល័យភ្នំពេញអន្តរជាតិផងដែរចាស្ទឹងក្រោយបងសូមអរគុណទៅដល់បងអូនប្រុសហើយក៏ជូនពរទៅដល់បងអូនប្រុសឲ្យមានសុខភាពល្អចារៀនកាន់តែពូកែប្រាប់ណាអ្វីបានសម្រេចផងដែរចាអរគុណដល់លោកស្រីនាងកញ្ញាយើងខ្ញុំតាពីងនេះក៏សូមគោរពនឹងជំរាបលាផងដែរចាអរគុណជូនពរទៅដល់គ្នាសុខភាពល្អផងដែរចា PPIU ផ្ដល់នូវទំនុកចិត្តដ៏ល្អសម្រាប់អ្នក